សួស្តីអ្នកនរគ្នាថ្ងៃនេះយើងសិក្សាអំពី tab stop បាទតើអ្វីទៅជា tab stop នៅពេលដែលយើងចាប់ដើមវាអសឬក៏យើងចូលបន្ទាត់យើងមានចាប់អារម្មណ៍ហ្នឹងនៅពេលដែលយើងចុច tab ណាឧទាហរណ៍ថាខ្ញុំដាក់ cursor ខ្ញុំនៅត្រង់នេះបាទខ្ញុំចុច tab អញ្ចឹងមានន័យថានៅពេលដែលយើងចុច tab បាទវានឹងធ្វើការចូលទៅក្នុងមួយ tab បាទអញ្ចឹងចំនួនដែលវាចូលហ្នឹងគឺវាមានចំនួនកំណត់របស់វាតើតើនឹង tab ផងដែរបាទ tab មានច្រើនប្រភេទហើយមានតួនាទីផ្សេងផ្សេងគ្នាដើម្បីមើលប្រភេទនៃ tab យើងមកខាងឆ្វេងដៃខាងលើនេះបាទអញ្ចឹង tab ប្រភេទនេះគឺជា tab ប្រភេទ left tab បាទអញ្ចឹង left tab ហ្នឹងគឺវាមានតួនាទីរត់ពីឆ្វេងទៅស្ដាំមានន័យថាយើងសរសេរទៅរត់ពីឆ្វេងទៅខាងស្ដាំបាទអញ្ចឹងថាខ្ញុំចូលអញ្ចឹងខ្ញុំសរសេរបាទវារត់ពីឆ្វេងទៅខាងស្ដាំបាទនៅពេលដែលយើងចុចនៅលើ tool នឹងមួយទៀតវានឹងបដូរបាទអញ្ចឹងនិមិត្តសញ្ញា tool បែបនេះគឺជានិមិត្តសញ្ញា center tab បាទ center tab នឹងគឺជា tool មួយសម្រាប់កំណត់ការសរសេររបស់យើងនឹងចាប់ពីទីតាំងកណ្ដាលមកចុះឧទាហរណ៍ថាខ្ញុំដាក់ទីតាំងទៅនេះបាទ8កន្លះអញ្ចឹងនៅពេលដែលខ្ញុំចុច tab វានឹងរត់មកដល់ឈប់ទីតាំងដែលខ្ញុំបានកំណត់តែម្ដងអញ្ចឹងនៅពេលដែលខ្ញុំវាយឧទាហរណ៍ថាខ្ញុំវាយថា management អូខេអញ្ចឹងមានន័យថាវារត់ពីចំណុចកណ្ដាលហ្នឹងទៅខាងឆ្វេងទៅខាងស្ដាំតែម្ដងនិមិត្តសញ្ញាបែបនេះគឺជានិមិត្តសញ្ញាសម្គាល់របស់ right tab right tab នេះគឺមានតួនាទីសម្រាប់តម្រឹមអន្តបត្តិផ្នែកខាងស្ដាំមានន័យថាយើងវាយពីស្ដាំទៅឆ្វេងបាទតាមការកំណត់របស់យើងបាទមានន័យថានៅពេលដែលយើងយកធូលមួយនេះយើងកំណត់ទីតាំងកន្លែងមួយបាទអញ្ចឹងនៅពេលដែលយើងវាយគឺវារត់ពីស្ដាំទៅវិញអូខេបាទវាគឺចេញពីខាងស្ដាំទៅវិញធូលមួយទៀតបាទធូលមួយទៀតធូល decimal tab បាទ decimal tab ហ្នឹងគឺជាទូទៅអត់សូវពេញនិយមទេពីព្រោះធូលហ្នឹងគឺវាកំណត់បានតែចំនួនលេខនិងចំនួនលេខទស្សនវិភាគប៉ុណ្ណោះបាទចំនួនលេខទស្សនវិភាគគឺចំនួនលេខក្បៀសហ្នឹងណាអញ្ចឹងវាកំណត់អសរអត់បានទេហើយធូលមួយទៀតគឺ bar tab អញ្ចឹង bar tab ហ្នឹងគឺជាធូលមួយដែរដែលអត់សូវពេញនិយមដែរដោយសារតែវាបង្ហាញជាលក្ខណៈបន្ទាត់ត្រង់មួយឲ្យខ្ញុំបោះខ្ញុំបោះតែនេះបោះតែនេះមួយឃើញទេអញ្ចឹងវាគ្រាន់តែបង្ហាញជាលក្ខណៈត្រង់មួយឯងបាទវាអត់មានបង្ហាញជាលក្ខណៈអីផ្សេងទេបាទមានន័យថាវាអត់សូវពេញនិយមបាទធូលមួយទៀតឥឡូវខ្ញុំលុបសិនណាបាទធូលមួយទៀតគឺធូល first line indent បាទ indent ហ្នឹងយើងបកប្រែខ្មែរថាចូលបន្ទាត់បាទធូល first line indent ហ្នឹងគឺជាធូលមួយសម្រាប់កំណត់ការចូលបន្ទាត់នៃបន្ទាត់ទី1បាទមានន័យថាធូលហ្នឹងគឺកំណត់ការចូលបន្ទាត់បានតែបន្ទាត់ទី1ឯងឧទាហរណ៍ថាយើងមានចាំបន្ទាត់ចា៎បាទអញ្ចឹងយើងចង់ឲ្យបន្ទាត់ទី1នេះចូលបន្ទាត់យើងប្រើ first line indent មកនេះបាទនេះគឺជា first line indent យើងទាញមកមានន័យថាកំណត់ការចូលបន្ទាត់បានតែបន្ទាត់ទី1ឯងបាទហើយខុសពីហ្នឹងគឺវាអត់ចូលទេបាទវាចូលតែបន្ទាត់ទី1ឯងមួយទៀតធូលមួយទៀតគឺ hanging indent បាទអញ្ចឹង hanging indent ហ្នឹងគឺជាធូលមួយសម្រាប់កំណត់ការចូលបន្ទាត់ក្រៅពីបន្ទាត់ទី1អញ្ចឹងឧទាហរណ៍ថានេះក្រៅពីបន្ទាត់ទី1ណាអញ្ចឹងយើងចង់ឲ្យវាចូលខាងក្នុងបាទយើងត្រូវចងចាំថាកន្លែងធូលនេះមាន2វាមាន left indent 1បាទវាមាន hanging indent 1នៅលើតិច hanging indent អញ្ចឹងបើសិនជាយើងទាញ left indent អត់ទៅទេណាបាទអញ្ចឹងយើងប្រើគេ
hanging in done ចុចឲ្យជាប់អស់មកបាទអញ្ចឹងឃើញថាវាកំណត់ការចូលបន្ទាត់បានក្រៅពីបន្ទាត់ទី1អូខេបាទខ្ញុំទីមកវិញអូខេដើម្បីឲ្យគ្នាយើងយល់កាន់តែច្បាស់ខ្ញុំមានលំហាត់មួយណាអូខេតោះឥឡូវយើងធ្វើការដោះស្រាយលំហាត់នេះទាំងអស់គ្នាណាអញ្ចឹងយើងឃើញថាកន្លែង name កន្លែង position កន្លែង salary អញ្ចឹងយើងឃើញថាយើងមាន3ទីតាំងដែលត្រូវកំណត់អញ្ចឹងទីតាំងទី1យើងកំណត់ឲ្យវារត់ពីឆ្វេងទៅទីតាំងទី2យើងកំណត់វារត់ពីកណ្ដាលទៅវិញទីតាំងទី3យើងកំណត់វារត់ពីស្ដាំទៅវិញអូខេប៉ុន្តែចុចចុចនេះយើងត្រូវដាក់មិនតោះឥឡូវយើងចូលទៅទាំងអស់គ្នាណាអញ្ចឹងឧទាហរណ៍ខ្ញុំវាយបាទខ្ញុំធ្វើការវាយអរខ្ញុំវាយណែមបាទអញ្ចឹងយើងធ្វើការបោះបកគោលបាទយើងបោះបកគោលហើយណាឥឡូវខ្ញុំយកបកគោលខាងឆ្វេងបោះបាទអញ្ចឹងខ្ញុំបោះបកគោលចំនួន3ទីតាំងបាទដាក់មកអញ្ចឹងសូមបញ្ជាក់បន្តិចណាតកតងទៅនឹងទីតាំងដែលយើងបោះមង្គលហ្នឹងយើងអាចបដូរបានអញ្ចឹងឧទាហរណ៍ថាយើងអត់ពេញចិត្តថាកន្លែងនេះអត់ត្រូវកដាលទេចង់មក9វិញយើងចុចឲ្យជាប់យើងអោសមកបាទណាយើងអោសវាបានណាឥឡូវខ្ញុំយក8កន្លះហ្នឹងចុះណាបាទអញ្ចឹងយើងអាចរំកិលទីតាំងបង្គលយើងបានណាឥឡូវដើម្បីចូលទៅកំណត់ទី1យើងអាចប្រើ shortcut key l o ចុចអក្សរ t 2ដងបាទបានចេញណាហើយកុំព្យូទ័រខ្លះចុចម្ដងហើយកុំព្យូទ័រខ្លះតែចុច2ដងមិនចេញបាទហើយមួយទៀតបើសិនជាយើងអត់ចាំ shortcut key វាទេយើងចូលទៅក្នុង home ribbon បន្ទាប់មកចូលទៅក្នុងឆ្នុក paragraph បាទបន្ទាប់មកយើងចុចពាក្យ tab តោះនេះបាទវានឹងចេញផ្ទាំង tab នឹងដូចគ្នាបាទឥឡូវសូមបញ្ជាក់បន្តិចណានេះគឺជាទីតាំងដើមរបស់វាគឺប្រវែងវាគឺ 1.27 សង់ទីម៉ែត្រដែលទីតាំងនេះគឺជាទីតាំងមួយដែលគេកំណត់មកពីដើមហើយ tab stop position នេះគឺជាទីតាំងដែលយើងបានបោះអញ្ចឹងនៅពេលដែលយើងកំណត់ទីតាំងហើយបាទកំណត់ទីតាំងហើយអញ្ចឹងវាដើរនេះវិញហើយវាលែងដើរមួយនេះវិញហើយបាទវាដើរទីតាំងដែលយើងបានកំណត់នេះវិញបាទបាទហើយនេះគឺជាប្រភេទនៃ alignment របស់ tab យើងបាទវាមាន left មាន center មាន right មាន decimal មានបាអញ្ចឹងទៅហើយនេះគឺជា leader បាទ leader នេះមានន័យថាបើសិនជាយើងយកណាន់យើងចុច tab ទៅមានន័យថាវាអត់បង្ហាញអីវាបង្ហាញចំណុចធម្មតាបាទវាបង្ហាញចំណុចសធម្មតាប៉ុន្តែបើសិនជាយើងយកលេខ2នេះមានន័យថានៅពេលដែលយើងចុច tab ទៅវាបង្ហាញចុចចុចដូចក្នុងឧទាហរណ៍នេះអញ្ចឹងតើណាអានេះ tray បាទអានេះគឺជាអីបន្ទាត់បន្ទាត់បាទឥឡូវគេគឺជាទីតាំងបកគោទី1ខាងនេះគឺជាទីតាំងបកគោទី2ហើយនេះគឺជាទីតាំងបកគោទី3អូខេតោះឥឡូវខ្ញុំសិតអញ្ចឹងទីតាំងបកគោទី1ខ្ញុំយកឲ្យវារត់ពីឆ្វេងខ្ញុំដាក់វាចុចចុចខ្ញុំសិតវា1បាទហើយទីតាំងទី1ទីតាំងទី2ខ្ញុំយកវា center center មានន័យថាកណ្ដាលណាយកវាឲ្យរត់ពីកណ្ដាលរត់ដោយបង្ហាញចុចចុចហើយខ្ញុំសិតវា1ទៀតបាទទីតាំងទី3ខ្ញុំឲ្យវារត់ពីស្ដាំបាទខ្ញុំឲ្យវាបង្ហាញចុចចុចហើយខ្ញុំចុចសិតនៅពេលដែលខ្ញុំកំណត់ទាំង3ទីតាំងហើយខ្ញុំត្រូវចុចអូខេឥឡូវយើងសាកលុបបាទឥឡូវខ្ញុំចុច tab អូខេខ្ញុំទៅ save position tab salary បាទ enter ហើយ1 2 3នេះយើងកុំវាយណាយើងយកnumeric មកបាទយកមួយមកបាទ
ចូលខ្ញុំដាក់ឈ្មោះខ្ញុំបាទអីគេ media checking $1,000 បាទ enter lucky man បាទអីគេ php បាទ programmer ប្រាក់ខែគាត់$500បាទចឹងឧទាហរណ៍ខាងក្រោមនេះវាមានអីគេ lesson តែ lesson ហ្នឹងឃើញកម្រិតវាអត់មានទេដោយសារតែគេយក nan ប៉ុន្តែយើងត្រូវចាប់អារម្មណ៍វាមានបានទីតាំងបាទមានតែពីរទីតាំងនេះគឺទីតាំងរត់ពីឆ្វេងនិងទីតាំងរត់ពីស្ដាំមកវិញតើណាអញ្ចឹងឥឡូវលេខ3នេះខ្ញុំចុច backspace ដើម្បីលុបបាទលុបអស់មកទៅមកខ្ញុំសរសេរ lessonបាទយើងចាប់អារម្មណ៍ថាបកគោយើងអត់ទាន់បាត់បង់ទេមានន័យថាវានៅជាប់នៅបកគោដែលយើងបានកំណត់ពីមុនតដែរបាទឥឡូវយើងចុច tab បាទយើងវាយគេ peg បាទអញ្ចឹងយើងអត់ចង់បានចុចចុចនេះទេយើងចូលទៅកំណត់វាវិញណាចូល paragraph tab បាទអញ្ចឹងទីតាំងបង្គោលទី2យើងអត់យកទេយើងលុបចោលបាទចុចលើវាឲ្យចុច clear មកណាមានន័យថាលុបបកគោទី2ហើយអញ្ចឹងនៅបកគោទី1អញ្ចឹងបកគោទី1រត់ពីឆ្វេងប៉ុន្តែអត់យកចុចចុចទេគឺយកណានបាទបកគោទី3ឥឡូវបកគោទី2ណាយើងឲ្យវារត់ពីស្ដាំអត់យកចុចចុចទេយកណានហើយយើងសិតបាទហើយពីបកគោហ្នឹងចាំចុចអូខេអូខេចុះនេះឃើញថាវាធាក់មកក្រោមយើងលុបវិញមកវារត់ទៅលើវិញហ៎អូខេស្អាតណាហើយមួយទៀតយើងចុចមកក្រោមបាទយើងចុចមកក្រោមអានេះវាខុសពីឥឡូវណាឥឡូវវាមាន3ទីតាំងទីតាំងទី1ទីតាំងទី1ទីតាំងទី2និងទីតាំងទី3បាទវាមាន3ទីតាំងប៉ុន្តែសម្រាប់ខាងក្រោមនេះគឺវាមានតែ2ទីតាំងទេគឺទីតាំងទី1និងទីតាំងទី2អូខេតោះឥឡូវយើង start ឥឡូវយើងយក number 1មកបាទបន្ទាប់មកយើងដាក់អីគេបាទ introductionof a Microsoft Word 2016យើងចុច tab បាទហើយយើងដាក់អីគេ01ប៉ុន្តែយើងចាប់អារម្មណ៍ tab នៅពេលដែល tab មកវាទៅទេបាទដោយសារតែយើងលុបពីមុនមិញហ្នឹងហ៎នេះខាងលើនេះយើងលុបវាចោលអញ្ចឹងយើងដាក់វិញមកបាទយើងដាក់ cursor នៅកន្លែងហ្នឹងហើយយើងចូលទៅកំណត់បាទអញ្ចឹងទីតាំងទី1រត់ពីឆ្វេងដល់ចុចចុចទីតាំងទី2បាទរត់ពីស្ដាំទៅយើងដាក់ចុចចុចមកហើយយើងសិតមកណាហើយចុចអូខេអូខេតោះឥឡូវយើងសេបន្តទៀតខាងក្រោមអីគេ how to start my Microsoft Word 2016អូខេចុច1បាទតបទី1ណាអីគេទៀត how to exit Microsoft Word បាទ2 tab ហើយអូខេ02ចុះបាទអូខេរៀបរយណាអូខេអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានរបស់អ្នកនរគ្នាជួបគ្នាវីដេអូបន្ទាប់អរគុណ